គួរឲ្យរន្ធត់ណាស់គ្រោះថ្នាក់ចរាចរណ៍រថយន្ត 3 គ្រឿងបុកគ្នាឆេះរថយន្ត 2 គ្រឿងរបួសមនុស្ស 2 នាក់ គ្រោះថ្នាក់ចរាចរណ៍រវាងរថយន្ត 3 គ្រឿងបុកគ្នាបណ្ដាលឲ្យឆេះរថយន្ត 2 គ្រឿងទាំងស្រុងនិងរបួសមនុស្ស 2 នាក់នៅវេលាម៉ោង 1 និង 20 នាទីថ្ងៃទី 25 ខែកុម្ភៈឆ្នាំ 2021 លើផ្លូវវាងក្រុងក្នុងសង្កាត់កំពង់លាវក្រុងព្រៃវែងតាមរបាយការណ៍របស់នគរបាលសារាចរណ៍បានឲ្យដឹងថាគ្រោះថ្នាក់នេះបង្កឡើងដោយអ្នកបើកបររថយន្តកូរ៉េដឹកទំនិញបើកក្នុងស្ថានភាពងងុយដេកកូរ៉េចង្កូតទៅបុករថយន្តដឹកដីដែលមានទិសដៅបញ្ច្រាស់គ្នា បណ្ដាលឲ្យមានអគ្គិភ័យឆេះខ្លួនឯងបើកបរដោយឈ្មោះសៅស៊ីថាភេទប្រុសអាយុ24ឆ្នាំរបួសជើងឆ្វេងនិងអ្នករួមដំណើរពីអ្នករបួសស្រាលរីឯរថយន្តឆារ៉ាឡេតបើកបរក្នុងទិសដៅពីត្បូងទៅជើងបើកក្នុងល្បឿនលឿនបានជ្រុលទៅបុករថយន្តកូរ៉េដឹកទំនិញដែលកំពុងឆេះបណ្ដាលឲ្យឆេះខ្លួនឯងបន្តទៀតរថយន្តម៉ាកឆារ៉ាឡេតបើកបរដោយឈ្មោះ ផុនសម្បត្តិភេទប្រុសអាយុ36ឆ្នាំគ្មានរបួសសមត្ថកិច្ចបានឲ្យដឹងទីថារថយន្តទាំងពីរគ្រឿងបានឆេះខូចខាតទាំងស្រុងចំណែកអ្នកបើកបររថយន្តបែនដឹកដីបើកដោយឈ្មោះគង់សុភិរ៉ែនភេទប្រុសអាយុ27ឆ្នាំគ្មានរបួសក្នុងការឆាបឆេះនេះដែរក៏មានរថយន្តពន្លត់អគ្គិភ័យពីរគ្រឿងចេញមកអន្តរាគមន៍ជួយបាញ់ទឹកពន្លត់ដោយប្រើប្រាស់ទឹកអស់3រថយន្តទើបគ្រប់គ្រងសភាពការបាន ភាពល្អឥតខ្ចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ពិត